ជីវិតជាជំរឿនរបស់យើងបងប្អូនកាលពីមុនចាក់ស្ដែងដូចជាខ្ញុំចាឲ្យតែពេលមានរឿងអីលំបាកតែនៅគិតថាព្រមជាអ្នកលិខិតហេតុអីក៏វាសនារបស់យើងចាមិនដូចគេតែដល់ពេលម្ចាស់ខ្លួនចាយល់ដឹងអំពីច្បាប់នៃធម្មជាតិច្បាប់នៃការស្រូបទាញមិនដឹងថាគ្រប់យ៉ាងគឺយើងអ្នកសាងមកខ្លួនឯងព្រោះចាមានហេតុទៅបានបង្កើតផលមិនថារឿងសុខឬក៏រឿងຕົកហើយនិយាយឲ្យស្រួលស្ដាប់ទៅប្រៀបដូចជាយើងឈរដាក់កញ្ចក់ចឹងបងប្អូនតែយើងធ្វើកាយវិការទឹកមុខបែបណាចាកញ្ចក់នឹងឡងមកដូចអ្វីដែលយើងបញ្ចេញទៅចឹងពេលដែលបានយល់នៃច្បាប់ធម្មជាតិច្បាប់នៃកញ្ចក់ចាហើយក៏អស់សង្ស័យអត់មានចាមានគំនិតថាមកពីព្រំអ្នកលិខិតអីគឺលែងមានតែម្ដងបងប្អូនព្រោះច្បាប់នៃការស្រូបទាញចែងហើយចាការគិតស្មានអនាគតបច្ចុប្បន្នដែលយើងទទួលបានបែបណាមកពីយើងសាងពីអតីតវាបែបហ្នឹងបានបច្ចុប្បន្នយើងទទួលបានពេលដែលយើងយល់ដឹងអំពីច្បាប់ធម្មជាតិចាយើងខ្លួនឯងក៏មិនមានការមងសៅមិនមានការតូចចិត្តតូចថ្លើមចាព្រោះអីគ្រប់យ៉ាងដែលយើងជួបគឺជាអ្វីដែលយើងបានសាងហើយនេះខ្ញុំក៏សូមចាលើកខ្លឹមសារនៅក្នុងសភៅអំណាចអនុសម្បញ្ញៈគេថាហេតុអ្វីទើបជ្រើសរើសយកក្តីទុកខ្ញុំជឿថាម្នាក់មិនថាបងប្អូនថាខ្ញុំអត់ចង់បានទេចាសេចក្តីទុកតែដោយសារខ្លួនយើងចាយើងបញ្ជាការគិតរបស់យើងអត់បានដូចជាពាក្យដែលនិយាយថាថ្ងៃនេះខ្ញុំពិតជាសួយមែនអ្វីធ្លាស់ធ្លួយអស់ហើយម្នាក់សុទ្ធតែប្រឆាំងនឹងខ្ញុំធុរកិច្ចធ្លាក់ដុនដាបអ្វីកាន់តែលំបាកទៅខ្ញុំដើរយឺតជាងគេជានិច្ចខ្ញុំមិនអាចជំនះឧបសគ្គបានទេគេធ្វើបានតែខ្ញុំធ្វើមិនបានជាដើមដូច្នេះបើអ្នកមានអរិយាប័ត្រផ្លូវចិត្តបែបនេះតាំងពីព្រឹកព្រលឹមមកនេះអ្វីវានឹងស្រូបទាញរឿងទាំងនេះមកឲ្យអ្នកហើយបង្កើតរឿងអាក្រក់ឡើងដោយជៀសមិនផុតដូច្នេះចូលដឹងឲ្យច្បាស់ថាពិភពលោកដែលអ្នករស់នៅនេះត្រូវបានកំណត់មកដោយមានទំហំធំធេងមហាសាលទៅតាមអ្វីដែលកើតឡើងនៅក្នុងចិត្តរបស់អ្នកប្រាជ្ញជនជាតិរ៉ូម៉ាំងដ៏ឆ្នើមបានលើកឡើងថាជីវិតរបស់មនុស្សម្នាក់មានដំណើរទៅតាមការគិតដែលម្ចាស់ខ្លួនបានបង្កើតឡើងចំណែកអេម៉ូសាន់អ្នកប្រាជ្ញដ៏ល្បីល្បាញជនជាតិអាមេរិកបានមានគំនិតថាមនុស្សប្រព្រឹត្តទៅតាមគំនិតដែលកើតឡើងនៅក្នុងថ្ងៃនីមួយៗមានន័យថាគំនិតជាប់ជំពាក់នឹងអ្វីមួយរហូតដល់คล้ายជាទម្លាប់នោះវាក៏មានទំនោរคล้ายទៅជាការពិតឡើងក្នុងពិភពរូបីចូលធ្វើឲ្យប្រកាសចិត្តថាអ្នកមិនត្រូវបណ្ដោយចិត្តឲ្យដើរតាមគំនិតអវិជ្ជមានឡើយព្រោះវាគឺជាគំនិតរបស់មនុស្សបរាជ័យគំនិតដែលប្រាសចាកអំពីក្តីមេត្តាករុណាជាគំនិតដែលអាប់អោនចូលព្រះរាជពិចារណាឲ្យបានជាប្រចាំថាអ្នកមិនអាចទទួលរបស់អ្វីក្រៅអំពីចិត្តដែលអ្នកគិតជាដាច់ខាតបើមាន$1 លានប្រហែលជាមានសុភមង្គលអ្នកនិពន្ធធ្លាប់បានជួបមនុស្សជាច្រើនជាសេដ្ឋីមានលុយរាប់លាន$តែមានវិបត្តិផ្លូវចិត្តពួកគេអះអាងថាពួកគេក្រីក្រខ្សឹកខ្សោយពួកគេជាប់ឃុំនៅក្នុងសភាវៈចិត្តខុសប្រក្រតីម្យ៉ាងនិងទំនោរដែលធ្វើឲ្យចិត្តក្រៀមក្រំភាពមានតែទ្រព្យសម្បត្តិវាមិនអាចធ្វើឲ្យអ្នកមានសុភមង្គលបានទេសប្តាហ៍ថ្ងៃមានមនុស្សជាច្រើនព្យាយាមស្វះស្វែងរកទិញវិទ្យុទូរទស្សន៍រថយន្តផ្ទះលំហែកាយនៅជនបទនាវាកំសាន្តអាងហែទឹកតែទោះជាយ៉ាងណាសុភមង្គលមិនអាចទិញដូរតាមវិធីខាងលើបានឡើយពិភពនៃសុភមង្គលស្ថិតនៅក្នុងចិត្តនិងអារម្មណ៍របស់អ្នកនេះឯងមនុស្សជាច្រើនមានគំនិតម្យ៉ាងថាបើបានទទួលអ្វីម្យ៉ាងដូចចិត្តខ្លួននឹងមានក្តីសុខដូចជាអ្នកខ្លះនិយាយថាបើខ្ញុំបានធ្វើជារដ្ឋមន្ត្រីបើបានធ្វើជាប្រធានក្រុមហ៊ុនបើបានទទួលការតែងតាំងធ្វើជាប្រធានចាត់ការទូទៅនោះខ្ញុំប្រកាសជាមានសុភមង្គលហើយតែតាមពិតសុភមង្គលគឺជាសភាវៈផ្លូវចិត្តនិងស្មារតីមុខតំណែងផ្សេងខាងលើសុទ្ធតែគ្មានអ្វីចាំបាច់ទាំងអស់ភាពរឹងមាំភាពរីករាយពោពេញទៅដោយក្តីសុខរបស់អ្នកកើតឡើងមកពីការរកឃើញច្បាប់នៃកម្លាំងបណ្ដាលចិត្តនិងប្រតិបកិរិយាដែលបង្កប់នៅក្នុងអនុសម្បញ្ញៈហើយយកច្បាប់ទាំងនោះមកប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃនេះឯងលទ្ធផលដែលធ្វើឲ្យស្ងប់នៅក្នុងចិត្តគឺជាសុភមង្គលពីច្រើនឆ្នាំមុនអ្នកនិពន្ធបានឱកាសជួបសម្ភាសបុរសម្នាក់ដែលគ្មានសុភមង្គលតតែសោះគេធុញទ្រាន់នឹងការងារដែលធ្វើឲ្យរួចតែមួយថ្ងៃទៅមួយថ្ងៃក្នុងតំណែងជាអ្នកចាត់ការទូទៅចិត្តរបស់គេផ្ទុកទៅដោយការខឹងសម្បាចំពោះប្រធាននិងអនុប្រធានក្រុមហ៊ុនព្រោះអ្នកទាំងពីរប្រឆាំងនឹងខ្លួនជាប្រចាំគឺដោយសារតែភាពស្មុគស្មាញពីទំនាស់ផ្ទៃក្នុងនេះឯងធ្វើឲ្យធុរកិច្ចដែលកំពុងដំណើរការត្រូវចុះខ្សោយរហូតធ្វើឲ្យគេមិនបានទទួលប្រាក់រង្វាន់ឬក៏ប្រាក់បន្ថែមអ្វីឡើយខាងក្រោមនេះជាវិធីសាស្ត្រដែលគេប្រើសម្រាប់ដោះស្រាយបញ្ហាការងារពីដំបូងនៅពេលព្រឹកគេនិយាយយ៉ាងស្ងប់ដោយសេចក្តីថាម្នាក់ដែលធ្វើការនៅក្នុងក្រុមហ៊ុនរបស់យើងសុទ្ធតែស្មោះត្រង់មានភក្ដីភាពចេះរួមសហការគួរឲ្យទុកចិត្តនិងមានបំណងល្អចំពោះគ្នាពួកគេផ្សារភ្ជាប់ទំនាក់ទំនងផ្លូវចិត្តជាទម្រង់ខ្សែច្រវាក់ដែលជំរុញឲ្យក្រុមហ៊ុនរីកចម្រើនទៅមុខភាពសុខស្រួលនិងមានភាពមានបានខ្ញុំផ្សព្វផ្សាយក្តីស្រឡាញ់ក្តីស្ងប់សុខនិងបំណងល្អក្នុងការគិតសម្ដីនិងទង្វើចំពោះមិត្តរួមការងារទាំងពីរនិងបុគ្គលិកគ្រប់គ្នាក្នុងក្រុមហ៊ុនប្រធាននិងអនុប្រធានក៏បានទទួលការចង្អុលបង្ហាញអំពីព្រះជាម្ចាស់នៅលើគ្រប់រឿងភាពវៃឆ្លាតគ្មានដែនកំណត់នៃអនុសម្បញ្ញៈជួយឲ្យខ្ញុំធ្វើការសម្រេចចិត្តគ្រប់រឿងហើយគ្រប់ទង្វើសុទ្ធតែត្រឹមត្រូវទាំងក្នុងវិស័យទំនាក់ទំនងធុរកិច្ចរួមក៏ដូចជាសម្ព័ន្ធភាពរបស់ពួកគេដែលមានចំពោះគ្នាផងដែរខ្ញុំសូមប្រកាសសុភមង្គលក្តីស្រឡាញ់និងបំណងល្អដល់មនុស្សគ្រប់គ្នាក្នុងការិយាល័យចូលសាមគ្គីភាពនិងសន្តិភាពកើតមាននៅក្នុងបេះដូងនិងដួងចិត្តមនុស្សគ្រប់គ្នាក្នុងក្រុមហ៊ុនព្រមទាំងរូបខ្ញុំផងដែរពេលនេះខ្ញុំកំពុងតែប្រឈមមុខទៅនឹងថ្ងៃថ្មីដោយជំនឿជឿជាក់អ្នកចាត់ការទូទៅម្នាក់នេះពោលដូចខាងលើដដែលយ៉ាងតាំងចិត្តនៅក្នុងមួយថ្ងៃ3ដងហើយមានអារម្មណ៍ជ្រួតជ្រាបទៅដល់ការពិតអំពីអ្វីដែលខ្លួនជឿជាក់នៅពេលដែលកំហឹងឬភាពភ័យខ្លាចកើតឡើងនៅក្នុងចិត្តអំពីការងារគេនិយាយនឹងខ្លួនឯងថាដែលស្ងប់ភាពចុះសម្រុងគ្នានិងការមានសតិចូលនៅជាប់នឹងខ្លួនគ្រប់ពេលវេលាអំឡុងពេលពណ៌នាសម្ដីខាងលើមកឲ្យចិត្តនេះគំនិតអវិជ្ជមានក៏មិនអាចជ្រៀតចូលមកបានហើយគេក៏បានប្រមូលផលជាក្តីស្ងប់សុខដែលកើតឡើង
ក្រោយមកគេផ្ញើសម្បត្តិមកឲ្យអ្នកនិពន្ធរៀបរាប់អំពីលទ្ធផលដែលគេទទួលបាននៅចុងសប្តាហ៍ទី2ក្រោយពីការផ្លាស់ប្ដូរផ្នត់គំនិតសារជាថ្មីដោយនិយាយថាប្រធាននិងអនុប្រធានហៅគេឲ្យចូលទៅក្នុងបន្ទប់ធ្វើការសរសើរអំពីការធ្វើការនិងគំនិតថ្មីៗរបស់គេថែមទាំងនិយាយទៀតថាពួកគេពិតជាមានសំណាងល្អណាស់ដែលបានខ្លួនមកធ្វើការក្នុងតំណែងជាអ្នកចាត់ការទូទៅគ្មានឧបសគ្គពិតប្រាកដទេជាច្រើនឆ្នាំមកហើយអ្នកនិពន្ធបានអានអត្ថបទនៅក្នុងកាសែតមួយនិយាយអំពីរឿងសេះមួយដែលភ័យពេលដើរជំពប់និងកំណាត់ឈើនៅលើផ្លូវក្រោយមករាល់ពេលដើរមកដល់កន្លែងជំពប់នោះវាតែងតែភ័យខ្លាចទោះជាគេយកឈើនោះចេញទៅហើយក៏ដោយរយៈពេល25ឆ្នាំរាល់ពេលដែលសេះនោះដើរមកដល់កន្លែងដែលវាជំពប់វាតែងតែភ័យខ្លាចជានិច្ចតាមពិតសេះនោះខ្លាចរូបភាពកំណាត់ឈើដែលកប់នៅក្នុងការចងចាំរបស់វានោះឯងគ្មានអ្វីអាចរារាំងសុភមង្គលដែលស្ថិតនៅក្នុងចិត្តរបស់អ្នករួមទាំងរូបភាពនៅក្នុងរូបអារម្មណ៍ប្រភេទនេះផងដែរក្តីភ័យខ្លាចឬទុក្ខកង្វល់ជាឧបសគ្គរារាំងមែនទេតើវាកើតចេញពីណាតាមពិតវាគ្រាន់តែជាការគិតមួយបែបដែលកើតឡើងនៅក្នុងចិត្តដែលអ្នកអាចគាស់យកវាចេញមកបានគ្រប់ពេលហើយជំនួសវាដោយសទ្ធាជឿជាក់អំពីភាពជោគជ័យនិងការមានជ័យជំនះនៅលើបញ្ហាគឺជាការស្រេចបងណាខ្លះដែលមានបញ្ហាលើខ្លាញ់លើអាស៊ីតលើជាតិស្ករបងឃើញវីដេអូនេះហើយអបអារម្មណ៍បងអាចជ្រើសញ៉ាំជាមួយនឹងវីកាហ្វេបូករួមជាមួយនឹង VR4 Extra ឬក៏ VR4 គ្រាប់បងដែលដើរតួនាទីដ៏សំខាន់ជួយដល់ប្រព័ន្ធការពាររាងកាយរបស់យើងឲ្យមានថាមពលរឹងមាំត្រឡប់មកវិញព្រោះ VR បូករួមជាមួយនឹង VR4 គ្រាប់ផ្សំឡើងចេញពីរុក្ខឱសថខ្ញីខ្មៅដ៏កម្រជួយបញ្ចុះជាតិខ្លាញ់បញ្ចុះជាតិស្ករហើយក៏បញ្ចុះជាតិពុលនៅក្នុងខ្លួនរបស់យើងឲ្យរាងកាយមានថាមពលត្រឡប់មកវិញអញ្ចឹងសម្រាប់បងដែលចង់បានសុខភាពល្អឬក៏បងដែលបាត់បង់សុខភាពចាកំពុងតែលើខ្លាញ់លើស្ករលើអាស៊ីតចាបងឃើញវីដេអូនេះហើយបងអាចសាកមកញ៉ាំ VR បូករួមជាមួយនឹង VR4 Extra ឬក៏ VR4 គ្រាប់ដែលជាជម្រើសល្អបំផុតចាសម្រាប់អ្នកជំងឺទឹកនោមផ្អែមនិងអ្នកជំងឺលើឈាមលើខ្លាញ់លើស្ករលើអាស៊ីតហើយនឹងមនុស្សទូទៅផងដែរឃើញវីដេអូនេះហើយបងប្អូនកម្រងចាំយូរចាដើម្បីសុខភាពរាងកាយដើម្បីថាមពលដើម្បីឲ្យរាងកាយចាញញឹមស្រស់ស្រាយរីករាយមានក្តីសុខបាន